số đấy nó đọc nhé và ní cái chi video tiện tổ ng vocabularyរបស់យើង ในថ្ងៃនេះយើងលើកយកពាក្យដែលទាក់ទងនឹង nature យើងមកនិយាយបើអញ្ចឹងនេះពាក្យហ្នឹងគឺគេអានថា nature nature បាទពាក្យ nature ហ្នឹងគឺវាមានថ្នាក់ពាក្យជានាមរាប់អត់បានបាទ un យើងតាំងអក្សរកាត់ uncountable noun ដែលមានន័យជាភាសាខ្មែរថាធម្មជាតិបាទអញ្ចឹងយើងអាចអានតាមទាំងអស់គ្នាបាទ nature បើយើងឃើញសញ្ញាបន្តបែបនេះគឺចង់ចាំថាកាលណាយើងឃើញបន្តបែបនេះនេះអញ្ចឹងចំនួនព្យាង្គដែលនៅបន្ទាប់ពីបន្តហ្នឹងត្រូវអានលើកឲ្យខ្ពស់ហើយដែលនៅខាងក្រោយនេះមិនចាំបាច់ខ្ពស់ទេគឺអានធម្មតាអញ្ចឹងយើងគ្រាន់តែលើកឲ្យខ្លាំងមកទម្លាក់ធម្មតាបាទសូមម្ដងទៀតបាទ nature មានន័យថាធម្មជាតិបាទឥឡូវយើងមើលពាក្យខាងនេះអញ្ចឹងធម្មជាតិមានពាក្យច្រើនដែលទាក់ទងនឹងវាប៉ុន្តែយើងលើកយកមកតែប្រហែលជា10ពាក្យជាងទេបាទឥឡូវខ្ញុំអានឲ្យស្ដាប់ព្រោះអ្នកនរគ្នាអាចមើលឃើញហើយបាទអញ្ចឹង nature មានន័យថាធម្មជាតិបាទពាក្យនេះបាទអញ្ចឹងយើងប្រកបមកគឺនេះជានិមិត្តសញ្ញាពួកអង់គ្លេសគឺពឹងទៅលើ sound នេះឯងបាទ sky បាទពាក្យ sky មានន័យថាវាជាប្រភេទនាមរាប់មិនបានដែលមានន័យថាផ្ទៃមេឃឬក៏មេឃបាទមិនមែនមេឃឈើទេអានេះគឺមេឃខៀវបាទលំហបាទ sky river បាទ river គឺជា countable noun បាទជានាមរាប់បាននាមរាប់បានគឺចង់សំដៅថាយើងអាចដាក់ឲ្យដូចថា one river two rivers three rivers កាលណាវាទៅជា plural យើងអាចថែម s បានដោយសារវា countable ប៉ុន្តែ uncountable អត់មានចំនួនពហុវចនៈទេគឺមិនអាចទេបាទ river មានន័យថាស្ទឹងឬក៏ទន្លេបាទ lake បាទជានាមរាប់បានដែរមានន័យថាបឹងបាទlake pond បាទជា countable noun ដែរមានន័យថាស្រះទឹកឬក៏ត្រពាំងបាទជាទូទៅ pond មានទំហំតូចជាង lake បាទ sea បាទ sea វាពាក្យ sea ហ្នឹងវាអាចជា countable ផងវាអាចជា uncountable ផងបាទវាជានាមដែលរាប់បានផងនិងរាប់មិនបានផងមានន័យថាសមុទ្របាទ sea wave បាទ wave ជា countable noun បាទជានាមរាប់បានមានន័យថារលកទឹកបាទ field ជា countable noun មានន័យថាវាលស្រែឬក៏វាលបាទសម្រាប់ការសិក្សាគេថាផ្នែកដូចផ្នែកមួយនៃមហាវិទ្យាល័យអញ្ចឹងណាបាទ ocean មានន័យថាមហាសមុទ្រជាទូទៅពី ocean គេចូលចិត្តប្រើវាជានាមឯកវចនៈបាទ singular noun បាទ ocean មហាសមុទ្រមានន័យថាសមុទ្រពីរ3សមុទ្រទៅគុំគ្នាកើត ocean មួយបាទបន្តមកខាងនេះទៀតបាទ desert ពាក្យ desert វាជានាមរាប់បានផងវាជានាមរាប់មិនបានផងដែលមានន័យថាវាលរហោឋានបើជាកិរិយាសព្ទគេប្រើក្នុងន័យទាហានដូចថារត់ចោលជួរអញ្ចឹងបាទរត់ចោលគ្នាឯងអញ្ចឹងគឺជាកិរិយាសព្ទប៉ុន្តែនេះយើងនិយាយជានាមបាទអញ្ចឹងធម្មជាតិគឺមានដែរវារហោឋានបាទយើងអានម្ដងទៀតបាទ desert បាទពាក្យនេះវិញគឺយើងអានថា rainbow បាទ rainbow មានន័យថា antenu បាទអញ្ចឹង antenu បាទ rainbow បាទ bush ពាក្យថា bush វាជានាមរាប់បានបាទមានន័យថាដុបឬក៏កំពតព្រៃបាទពាក្យនេះអានថា tree ពាក្យ tree មានន័យថាដើមឈើវាជានាមរាប់បានបាទ
ពាក្យនេះយើងអានថា fire fire កាលណាយើងអានញាប់គឺគេភ្ជាប់សំឡេងយះនៅចន្លោះនេះគឺគេនឹងអានថា fire បើយើងឮសំឡេងយះដល់តិចបំផុតមួយបាទ fire បាទពាក្យហ្នឹងវាជានាមរាប់បានផងវាជានាមរាប់មិនបានផងមានន័យថាភ្លើងបាទអាហ្នឹងមិនមែនភ្លើងអគ្គិសនីទេបាទភ្លើងយើងដុតយើងបាទអាំងសាច់យ៉ាងអីបាទអាហ្នឹងគឺភ្លើងបាទ rain rain បាទ rain មានន័យថាភ្លៀងបាទជានាមរាប់មិនបានបាទ uncountable noun cloud cloud ពាក្យ cloud មានន័យថាពពកវាជានាមរាប់បានបាទបាទអញ្ចឹងនេះគឺជាពាក្យដែលយើងប្រើសម្រាប់ទាក់ទងនឹង nature បាទធម្មជាតិបាទរំលឹកម្ដងទៀតពាក្យនេះយើងអានថា sky river lake pond sea wave field ocean desert rainbow bush tree fire rain cloud បាទអរគុណច្រើនសម្រាប់ការទស្សនាបាទជួបគ្នាពេលបន្តទៀតបាទ